TKM Gowoori នាំចូលផលិតផលគ្រឿងសម្អាងពីប្រទេសកូរ៉េ 100% មានលេខការពារកម្ដៅថ្ងៃហ្វមលាងមុខមានច្រើនជម្រើសច្រើនក្លិនប្រើបានទាំងបរោះនិងនារីនិងមានផលិតផលជាច្រើនមុខទៀតបាទសូមទំនាក់ទំនងបោះដុំលក់រាយតាមរយៈទូរស័ព្ទលេខ 308 227 ចែកចាយទូទាំង 25 ខេត្តក្រុងសេវាដឹកជញ្ជូនហ្វ្រីតែម្ដងបាទ